ពុលណានេះអា100,000យើង ឆ្នាំ បាទកាលមុនគាត់ប្រើតែថ្នាំពុលទេហើយគាត់ដឹងហើយថាបាញ់ថ្នាំពុលវាប៉ះពាល់មិនខ្លះងាប់ទាំងកូនសត្វទៀតគាត់ណា បាទឆ្នាំសូមឲ្យមនុស្សដាក់ទៅនេះនង ហ្នឹងហើយសេសើសេសើ មកទូចនោះ ឲ្យទៅអស់ស្មើអូ ចានេះអស់ស្មើ ហើយអានេះមិនមែនជាថ្នាំពុលទេ មិនមែនថ្នាំពុលទេ ជួយដេញសម្ើបានដូច អានេះបាញ់លើសัตว์បាន ចា អានេះបាញ់លើសបុកបាន ផឹកបានទៀត ហើយបងប្អូនមិនដែលណាគេយករបស់ពុលបាញ់ក្នុងផ្ទះជាកម្មទេបង ហើយកូនទូចទូច វាក៏ចេះពុលហើយវាមិនមែនជាសត្វដែលចងជើងឬក៏ដាក់ក្នុងទ្រុងទេហើយបើយើងបាញ់ថ្នាំពុលទៅដាក់វាគឺតែវានៅផ្ទះយើងអត់អត់នៅទេណាអញ្ចឹងល្មមគប់ប្រើហើយថ្នាំពុលក្នុងផ្ទះជាកម្មកុំយល់ច្រឡំទៀតនេះអា100,000នេះម្ចាស់ផ្ទះថ្មីខ្ញុំមកកែគាត់ណានេះកុំឲ្យម្ចាស់ផ្ទះជាសាក់សីឲ្យគាត់ដឹងថារបស់របស់យើងមិនលេងសៀកទេអានេះគឺចាក់ចេញមកពីកដងរបស់យើង100,000មែនតើនេះ មិនតិចទេណាមិញកន្លះកែវ ចង់កន្លះកែវណាមើល ឈ្ងុយក្លិនណា ឥឡូវខ្ញុំចាប់ផ្ដើមទៅដល់ផ្ទះមួយណាខ្ញុំកែផ្ទះមួយហ្នឹងខ្ញុំ ផឹកកន្លែងហ្នឹង ហៅម្ចាស់ផ្ទះធ្វើសាក់សីញ៉ាំឲ្យមើលបើពុលក៏គេមិនអាចយកទៅប្រើក្នុងផ្ទះជាកម្មបានដែរហើយសម័យនេះគឺសម័យជាសាសន៍បើយើងនៅតែប្រើសម័យបុរាណទៀតមិនងាយបានទេបងប្អូនត្រូវធ្វើអភិវឌ្ឍធ្វើម៉េចការចិញ្ចឹមអីក៏ដោយក៏មានបច្ចេកទេសរបស់គេក៏មានការមានរបស់ជួយរបស់អីដែរមិនមែនដាក់ឲ្យវាដុះឯងឯង1គីឡូ3 4 500ទេអត់មានរបស់នឹងកើតឡើងដល់ឯងឯងស្រួលចឹងទេបាទសូមអរគុណ។